to be. I feel it in my soul. ភ្នំជ្រមុះបារាំងជាភ្នំមួយដែលស្ថិតនៅក្នុងដែនជម្រកសត្វព្រៃភ្នំសំកុះក្នុងទឹកដីស្រុកវាលវែងខេត្តពោធិ៍សាត់ភ្នំនេះមានកម្ពស់ប្រមាណ 1635 ម៉ែត្រពីនីវ៉ូទឹកសមុទ្រដើម្បីទៅដល់ភ្នំមួយនេះយើងត្រូវចំណាយពេលដើរប្រហែលពី3ទៅ5ម៉ោងពីភ្នំខ្នងព្រះឈ្មោះថាច្រមុះបារាំងត្រូវបានហៅតគ្នាដោយអ្នកភូមិនៅក្នុងសហគមន៍មួយនេះដោយសារតែរាងនៃភ្នំនេះគឺមើលទៅស្រួចស្រដៀងគ្នាទៅនឹងច្រមុះបារាំងទើបអ្នកភូមិនៃសហគមន៍មួយនេះនាំគ្នាហៅថាភ្នំច្រមុះបារាំងតគ្នាមកដល់សប្តាហ៍ថ្ងៃនេះឥឡូវនេះយើងត្រឡប់មកនិយាយពីស្ថានភាពផ្លូវវិញម្ដងសម្រាប់ផ្លូវឡើងគឺសម្បូរទៅដោយដុំថ្មធំធំចំណោតខ្ពស់ខ្ពស់វាអាចជាការពិបាកសម្រាប់អ្នកដែលទើបតែដើរព្រៃលើកដំបូងភាគច្រើនដែលយើងទៅលេងភ្នំនេះបានគឺស្ថិតនៅក្នុងខែប្រាំងដោយសារផ្លូវដែលត្រូវឡើងគឺត្រូវដើរតាមអូរដែលមានដុំថ្មដុះស្លែក្រាស់ក្រាស់សម្រាប់ខែវស្សាវិញនៅពេលដែលមានភ្លៀងធ្លាក់ម្ដងស្ថានភាពផ្លូវគឺមានទឹកហូរកាត់ខ្លាំងដែលជាឧបសគ្គក្នុងការធ្វើដំណើរទៅកាន់ភ្នំមួយនេះអរគុណចំពោះការទស្សនាជួបគ្នានៅវីដេអូក្រោយៗទៀត